ន្ត្រីកម្មគងត្រូលព្រះចាររងការរិះគន់ថាបានបាក់ដៃឲ្យតំណែងខូចគុណភាពចូលដោយគ្មានការត្រួតពិនិត្យក្រមប្រជាពលរដ្ឋបានរិះគន់ថាមន្ត្រីកម្មគងត្រូលច្រកព្រះចារក្នុងខេត្តកំពតបានបាក់ដៃឲ្យតំណែងខូចគុណភាពនិងប្រើប្រាស់សារធាតុគីមីដ៏គ្រោះថ្នាក់ពីប្រទេសវៀតណាមចូលមកកាន់ប្រទេសកម្ពុជាដោយគ្មានការត្រួតពិនិត្យនោះទេការរិះគន់នេះបានធ្វើឡើងបន្ទាប់ពីមានប្រជាពលរដ្ឋបានប្រទះឃើញទំនិញដែលដឹកពីវៀតណាមមកដាក់លក់ក្នុងប្រទេសកម្ពុជាភាគច្រើនជាទំនិញបរិភោគហួសកាលបរិច្ឆេទប្រើប្រាស់និងខូចគុណភាពដែលទាំងអស់នេះធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទានតាមសេចក្តីរាយការណ៍បានឲ្យដឹងថាគ្រឿងបរិភោគដែលមានដូចជាភេសជ្ជៈបន្លែនិងគ្រឿងសមុទ្រទាំងនោះភាគច្រើនត្រូវបានគេនាំចូលនៅពេលយប់និងពេលទៀបភ្លឺដោយគ្មានមន្ត្រីកម្មគងត្រូលណាឆែកឆេរនិងត្រួតពិនិត្យនោះទេដោយគេដឹងថាក្រុមមន្ត្រីទាំងនោះបានត្រូវរើគ្នារួចអស់ហើយជាមួយនឹងឈ្មោះចំណែកឯពេលថ្ងៃគឺគេបានអង្គុយហុចដៃយកលុយពីរថយន្តតាមរបៀបត្រង់ត្រង់តែម្ដងសូមបញ្ជាក់ថាកាលពីប្រមាណខែកន្លងទៅនេះនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចធ្លាប់បានឃាត់ម៉ូតូចំនួន3គ្រឿងដែលនាំគ្រឿងសមុទ្រក្រៀមពីវៀតណាមចូលតាមច្រកព្រែកចាមកក្នុងខេត្តកំពតហើយក្រោយពីការឃាត់នោះមន្ត្រីជំនាញបានត្រួតពិនិត្យគុណភាពទំនិញហើយក៏បានរកឃើញមានជាតិបូរ៉ាក់ដែលជាសារធាតុគីមីម្យ៉ាងធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកបរិភោគជាពិសេសគឺបណ្ដាលឲ្យមានជំងឺមហារីកទៀតផងតែមន្ត្រីកម្មគងត្រូលប្រចាំការនៅច្រកនោះបែរជាធ្វើមិនដឹងទៅវិញតើតើត្រូវបញ្ហានេះលោកពៅខេមរិតប្រធានប៉ុស្តិ៍កម្មគងត្រូលច្រកព្រែកចាបានថ្លែងប្រាប់ ANN ដោយទទួលស្គាល់ថាពិតជាមានការយកលុយពីតំណែងទាំងនោះមែនតែលោកមិនបានបញ្ជាក់ថាយកជាធនោនិងសេវាអ្វីនោះទេលោកក៏បានបន្ថែមទៀតថារាល់ពេលទំនិញចេញឬក៏ចូលមន្ត្រីកម្មគងត្រូលប្រចាំការ24ម៉ោងលើ24ម៉ោងចាំត្រួតពិនិត្យទាំងយប់ទាំងថ្ងៃ។